ប្រពន្ធមហាសំណាងហិនចាននីរតប្តីផ្គាប់ចិត្តគ្រប់យ៉ាងទោះបីជាពេលខ្លះងក់ងល់ដូចជាកូនក្មេងក៏ប្តីតាមលួងដូចជាកូនកណ្ដុរតូចបងប្អូនជាទីគោរពរាប់អានអ្នកនាងហិនចាននីរតក្រោយពេលដែលបានស្វាមីទៅយើងងាកមកមើលមួយរយៈចុងក្រោយនេះអ្នកនាងកំពុងតែមមាញឹកយ៉ាងខ្លាំងជាមួយនឹងការងារដែលនាងស្រឡាញ់និងចង់បានរហូតមកទល់ពេលថ្មីថ្មីនេះអ្នកនាងហិនចាន់ឌីរ៉តបានចេញមុខសរសេរនិងសរសើរប្តីរបស់នាងគឺលោកឌីពេជ្រមិនថាតែត្រឹមតែនាងបន្តការងារសិល្បៈនិងបានតស៊ូជាច្រើនឆ្នាំមកហើយប៉ុណ្ណោះទេក៏ប៉ុន្តែប្តីថែមទាំងព្រមទាំងថតនិងចេញមុខលក់ផលិតផលអនឡាញរួមគ្នាជាមួយនឹងនាងថែមទៀតផងតារារួមអាជីពបានលើកឡើងថាហិនចាន់ឌីរ៉តគឺសំណាងណាបានប្តីចេះយល់ចិត្តហើយមិនត្រឹមតែប៉ុណ្ណោះជាបរិសុទ្ធដែលមានទ្រព្យសម្បត្តិហៃសូនិងមហាសាលថែមទៀតផងតាមលួងប្រពន្ធគ្រប់រឿងការចេញមុខលើកឡើងនឹងគុណសម្បត្តិរបស់ប្តីរបស់ហិនចាន់នីរ័ត្ននៅក្នុងពេលនេះក្រោយពេលដែលលោកឌីពេកដែលជាបរិសុទ្ធពោះម៉ៃទ្រព្យសម្បត្តិស្ដុកស្ដម្ភនិងអាចនិយាយបានថាទោះបីជានីរ័ត្នមិនចាំបាច់ធ្វើការងារសិល្បៈក៏នាងអាចរស់នៅដោយសុខដុមរមនានិងសុខសាន្តមិនខ្វះទេលុយចាយដោយមិនចាំបាច់ហួងហែងភរិយានៅក្នុងការលេងសិល្បៈនោះទេទើបធ្វើឲ្យនីរ័ត្ននៅតែធ្វើជា MC ឬក៏ពិធីការនីនៅប៉ុបបាយ័ននិងជាមួយនឹងក្រុមហ៊ុន NEC ជាធម្មតាក៏ប៉ុន្តែតើតើជាមួយនឹងរថយន្តខ្នាតធំនិងក៏ដូចជាការថតភាពយន្តធំៗនិងខ្សែភាពយន្តដំដើមហើយមុនឡើងវិញនីរ័ត្នក៏មិនផ្ដោតដោយកាលពីនៅក្រមុំឡើយជាពិសេសរឿងដែលមានឈុតស្នេហាអបថើបគៀកកាយជឿថានាងនឹងមិនទទួលថតសម្ដែងនោះទេព្រោះខ្លាចប៉ះទង្គិចនៅអារម្មណ៍របស់ស្វាមីបើទោះបីជាលោកឌីពេកមិនបានដាក់លក្ខខណ្ឌដល់ភរិយារបស់លោកនៅក្នុងការសម្ដែងក្តីប៉ុន្តែនីរ័ត្នអាចនឹងថតរឿងតែប្រវត្តិសាស្ត្ររបស់ថ្នាក់ដឹកនាំតែប៉ុណ្ណោះនីរ័ត្នគឺបានខ្លាចទៅជាប្រពន្ធរបស់លោកឌីពេកត្រូវជាក្មួយរបស់សម្ដេចដេជោក្រោយពេលដែលនាងបានក្រាបផ្ទឹមជាមួយនឹងបារោះពោះម៉ៃកូនមួយនេះកាលពីថ្ងៃទី22ខែ12 2023ក៏ប៉ុន្តែក្រោយពេលដែលមានប្តីជាង8ខែមកនេះមិនទាន់ប្រកាសថាពោពោះកូនដំបងនៅឡើយទេបើទោះបីថានីរ័ត្នប្រាប់អ្នកជិតខាងថាមានសូនីតាថាខ្លួននឹងចង់បានកូននៅក្នុងឆ្នាំរោងនេះក៏ដោយហើយតែនាងធ្វើតេស្តមួយជាមួយនឹងអេឡិចត្រូនិកបង្ហាញសបញ្ជាក់ឲ្យឃើញថាកូនដល់ទៅ3ភ្លាមភ្លាមក្រោយពេលដែលរៀបការចង់តែនឹងស្លៀកពាក់បែបរលុងរលុងដូចជាស្ត្រីមានផ្ទៃពោះដោយក៏ប៉ុន្តែពេលនោះនាងនៅតែអត់ទាន់មានផ្ទៃពោះដដែលក្រោយមកក្រោយពេលដែលគេដឹងថាហិនចាន់នីរ័ន្នគឺត្រូវបានប្តីស្រឡាញ់ផ្គាប់ចិត្តយ៉ាងខ្លាំងនឹងក៏ដូចជាពិធីការនីនេះទោះបីជាចំពេលដែលរូបនេះសម្លឹងមើលទៅដោយសារតែស្រឡាញ់ហើយកូនដើមប្តីនឹងដូចជាកូនបង្កើតនាងដែរហេតុនេះហើយទើបធ្វើឲ្យក្មួយសម្ដែងមិនត្រឹមតែព្រមឲ្យនាងលេងសិល្បៈបន្តទៀតប៉ុណ្ណោះទេតែលោកថែមទាំងលើកទឹកចិត្តនិងឲ្យប្រពន្ធចំពោះបន្តអាជីវកម្មចាស់រហូតដល់ចេញលក់អនឡាញរួមគ្នាជាមួយនឹងប្តីថែមទៀតផងនោះគេដឹងថាលោកឌីពេជ្រមមាញឹកជាមួយនឹងអាជីវកម្មច្រើននៅក្នុងដៃដូចជាអាជីវកម្មក្រុមហ៊ុនធំៗជាច្រើនដូចជា DDI Company, DDI Current និងក៏ដូចជាបើកទីផ្សារបៃតងជាដើមតែនេះគឺជាការឆ្លៀតជួសជុលនិងឆ្លៀតជួយប្រពន្ធគេចាំមើលថាហិនចាន់នីរ័ត្ន
អាចយកកូននៅឆ្នាំរងនេះបានសម្រេចដោយបំណងដែរឬទេស្របពេលដែលឆ្នាំរងគឺចិត្តដាច់ទៅហើយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like